សេចក្តីរាយការណ៍បានឲ្យដឹងនៅថ្ងៃពុធទី24ខែមេសាឆ្នាំ2024ថាគណៈប្រតិភូកូរ៉េខាងជើងបានធ្វើទស្សនកិច្ចដោយបើកចំហដល់កម្រទៅកាន់ប្រទេសអ៊ីរ៉ង់ដែលត្រូវបានគេជឿជាក់ថាមានទំនាក់ទំនងយោធាសម្ងាត់ជាមួយនឹងគ្នានេះគឺយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងនៅថ្ងៃពុធទី24ខែមេសានេះបានរាយការណ៍ថាគណៈប្រតិភូមួយរបស់ប្រទេសកូរ៉េខាងជើងដឹកនាំដោយរដ្ឋមន្ត្រីខុតតកាឡៃសម្រាប់ពាណិជ្ជកម្មអន្តរជាតិបាននឹងកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសអ៊ីរ៉ង់ដែលជាការផ្លាស់ប្តូរទស្សនកិច្ចដ៏កម្រមួយរវាងប្រទេសទាំងពីរដែលត្រូវបានជឿជាក់ថាមានទំនាក់ទំនងយោធាសម្ងាត់ជាមួយនឹងគ្នានេះបើតាមការចិញ្ចផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters តាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA រដ្ឋមន្ត្រីសម្រាប់ទំនាក់ទំនងសេដ្ឋកិច្ចអន្តរជាតិលោកយុនចុងហូបានចាក់ចេញពីទីក្រុងជុងយ៉ាងតាមជើងហោះហើរមួយដោយដឹកនាំគណៈប្រតិភូមួយក្រុមបំពេញទស្សនកិច្ចទៅកាន់ប្រទេសអ៊ីរ៉ង់ប៉ុន្តែ KCNA មិនបានបញ្ជាក់អ្វីលម្អិតបន្ថែមនោះទេកូរ៉េខាងជើងនិងអ៊ីរ៉ង់ត្រូវបានគេសង្ស័យជាយូរមកហើយថាមានកិច្ចសហប្រតិបត្តិការជាសម្ងាត់ជាមួយនឹងគ្នាលើកម្មវិធីមីស៊ីលប៉ាឡេស្ទិកឬអាចជាការផ្លាស់ប្តូរជំនាញបច្ចេកទេសនិងបរិខារសម្រាប់ការផលិតមីស៊ីលបាទតាម Reuters ទាំងកូរ៉េខាងជើងនិងអ៊ីរ៉ង់សុទ្ធតែបានបញ្ជូនអាវុធនៅក្នុងចំនួនដ៏ច្រើនទៅឲ្យរុស្ស៊ីប្រើប្រាស់នៅក្នុងសង្គ្រាមប្រឆាំងទៅនឹងអ៊ុយក្រែនទៀតផងប៉ុន្តែទីក្រុងតេហេរ៉ាននិងទីក្រុងភ្ជុងយ៉ាងបានច្រានចោលសេចក្តីរីកាបែបនេះគួរបញ្ជាក់ផងដែរថាបើតាមទិន្នន័យរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងលោកយុនចុងហូធ្លាប់បានទទួលបន្ទុកលើទំនាក់ទំនងរបស់កូរ៉េខាងជើងជាមួយនឹងប្រទេសស៊ីរីហើយលោកក៏បានធ្វើការយ៉ាងសកម្មនៅក្នុងការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងរដ្ឋមន្ត្រីកូរ៉េខាងជើងនិងរុស្ស៊ីផងដែរនៅក្នុងនោះរួមមានទាំងការដឹកនាំគណៈប្រតិភូមួយធ្វើទស្សនកិច្ចទៅកាន់ទីក្រុងមូស្គូកាលពីដើមខែមេសានេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា